ប្រិមិតជាទីមេត្រីជាតិសុជាការស្ងាត់ស្ងាត់បានកូនស្រីមួយក្រោយជាប់នៅអូស្ត្រាលីជាងមួយឆ្នាំជាតិសុជាការដែលខ្លួនជាប់នៅអូស្ត្រាលីជាងមួយឆ្នាំនោះពេលនេះនឹងបានសម្រាលកូនបានកូនស្រីមួយអាយុជិត២ខែហើយដោយដាក់ឈ្មោះថាចូហានានាងបានធ្វើពិធីចាញ់ខែកូនស្រីនាងកាលពីពេលថ្មីៗនេះដែរជាមួយនឹងសាថា គមិនអ្វីសបាយចិត្តជាងខើញកូនមានសុខភាពល្អទេសុចិកាក៏បានតបទៅសាមិត្តភ័ក្ដិនាងថាតើឲ្យកូនបើទឹកដោះគោឬទឹកដោះម្ដាយនោះដែរនាងក៏បែរឆ្លើយថាកូនមឹមដោះសុទ្ធតែម្ដងក្រោយសម្រាលកូន72ខែនេះ គេឃើញថាជាតិសុចកាឡើងគីឡូជាងមុនបន្តិចហើយនាងមិនទាន់កំណត់ពេលវេលាវល់ចូលស្រុកវិញឡើយព្រោះតែកូវីដមិនទាន់ស្ងាត់នោះដោយឡែកសាច់ញាតិរបស់នាងនៅក្នុងស្រុកវិញបានបង្ហាញអារម្មណ៍ខ្នាញ់គូនាងដែលមើលទៅទៅមានវ័យ7សប្តាហ៍សោះតែឆ្លោះខ្លាំងណាស់គូបញ្ជាក់ដែរថាជាតិសុចកាជាអតីតប៉ៃកភាព X Fighter Cambodia រដូវកាលទី1ដែលជាតារាចម្រៀងប្រចាំហាង V Friend បានដឹកដៃលោក Andy ចេញទៅច្រៀងសម្ដែងនៅអូស្ត្រាលីកាលពីថ្ងៃទី11ខែមីនាឆ្នាំ2020ដែលតាមគម្រោងពួកគេច្រៀងតែមួយខែគត់នឹងត្រឡប់មកស្រុកវិញប៉ុន្តែសុជិកាបានជាប់អន្តះស្ណែពោះម៉ាយកូនមួយលោកឧត្តមតើបន្តរស់នៅអូស្ត្រាលីជាងមួយឆ្នាំទៅហើយខណៈដែលតារារួមដំណើរមានលោកអេនឌីនិងតារាចម្រៀងស្រីម្នាក់ទៀតបានវិលមកតាំងពីពេលកន្លង សង្គមការបានដឹកដៃលោកឧត្តមរៀបការតាមបែបសាសនាគ្រីស្ទកាលពីចុងខែមិថុនាឆ្នាំ2021ហើយពេលនេះនាងបានខ្លាយទៅជាម្ដាយគេទៅហើយសង្គមការធ្លាប់ប្រាប់អ្នកកាសែតនៅអូស្ត្រាលីស្វា៣នាងមិនអោយនាងធ្វើការអ្វីនោះទេគឺអោយនៅតែផ្ទះខណៈដែលប្តីនាងធ្វើការនៅក្រុមហ៊ុនមួយប្រាក់ខែច្រើនគួស ក្រុមជាតិសុច្យការមានប្តីក្នុងកូនមួយនេះអាជីពចំរៀងរបស់នាងអាចនឹងបញ្ចប់បើទូបីជាធ្លាប់ថាពេលដែលមកស្រុកវិញអាចឡើងច្រៀងតាមបੰដាប៉ុស្តិ៍ទូរទស្សន៍ជាធម្មតាក្តីដោយឡែករឿងរៀបការតាមបែបប្រពៃណីខ្មែរនោះសុច្យការធ្លាប់តាំងចិត្តថានឹងរៀបចំនៅស្រុកខ្មែរនៅពេលដែលកូវីដស្ងាត់នាពេលខាងមុខនេះចាស្ងាត់ស្ងាត់ជាតិសុច្យការដល់បងប្អូនធ្លាប់ស្គាល់តាមរយៈ ដែលនាងឡើងប្រឡងចម្រៀង X Factor Cambodia រដូវកាលទី1ដែលជាបိုက်កភិបម្នាក់លេចធ្លោផងដែរពេលនេះនាងមានកូនមួយបាត់ទៅហើយបន្ទော်ពីជាប់នៅអូស្ត្រាលីអំឡុងពេលដែល COVID ដោយនាងបានរៀបការតាមពិធីសាសនាគ្រីស្ទជាមួយនឹងបុរសពោះម៉ាយរូបរាងសង្ហានោះនៅអូស្ត្រាលីដោយគាត់ពេលនេះមានកូនស្រីដ៏ស្អាតស្បាតខ្ជូតគូអោយស្រឡាញ់ម្នាក់ថែមទៀត មើលទៅពួកគាត់ពិតជាមានសេចក្តីសុខនឹងសភៈមានគលខ្លាំងមែនទែនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា